ហើយគោលតកឃ្លានស្វែងរកដំណោះស្រាយអញ្ចឹងសូមជួយដឹងជួយលឺនិងជួយជំរុញទៅដល់តកាណាក៏វក្រុមគឧតកោ Nagawal ចាត់ទុកការកោះហៅសារជាថ្មីពីតុលាការដែលជាប់ចោទពីបទធ្វើឲ្យខូចខាតដោយចេតនាស្ថានទម្ងន់ទោសជាការដាក់បន្ទុកហើយស្នើឲ្យភាគីពាក់ព័ន្ធលើកយកបញ្ហារបស់ពួកគេទៅពិភាក្សានិងដោះស្រាយបញ្ហាដែលអស់បន្លាយ5ឆ្នាំជាងនេះក្នុងឱកាសបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខនេះនាពេលថ្មីៗនេះក្រុមគឧតកោ Nagawal ប្រាប់សារព័ត៌មានកម្ពុជាថាសមាជិករបស់ខ្លួនម្នាក់ត្រូវបានតុលាការកោះហៅទៅបង្ហាញខ្លួនជាថ្មីជុំវិញនឹងបទចោទឆ្នាំ2022ដែលជាប់ចោទពីបទធ្វើឲ្យខូចខាតដោយចេតនាមានស្ថានទម្ងន់ទោសកាលពីសប្តាហ៍មុនសម្រាប់ទាមទារយុត្តិធម៌ក៏បន្លឺឡើងសារជាថ្មីនៅមុខ Nagawal 2នាព្រឹកមិញនេះដោយក្រុមគឧតកោនៅតែទទូចឲ្យមានដំណោះស្រាយនិងអះអាងថាដែលការកោះហៅជាថ្មីរបស់តុលាការគឺជាការដាក់បន្ទុករបស់ពួកគេខ្ញុំយល់ថាជាការដាក់បន្ទុកហើយនឹងការយល់ផ្ដោតសម្ពាធមកលើពួកយើងដើម្បីផ្ដាច់ដង្ហើមពួកយើងមិនឲ្យបន្តដំណើរនៅក្នុងការធ្វើកោតកម្មនេះទៀតប៉ុន្តែពួកយើងដូចបានដឹងហើយប្រទេសកម្ពុជារបស់យើងមានច្បាប់ហើយយើងកោតកររបស់យើងដើរតាមនីតិវិធីច្បាប់អស់ហើយអញ្ចឹងពួកយើងជាកោតករសម្រាប់ចិត្តនៅក្នុងការធ្វើកោតកម្មហើយការធ្វើកោតកម្មនេះដែរគឺស្របតាមនឹងច្បាប់ដែលយើងធ្វើនឹងប្របរបងក្រុមហ៊ុនហើយពួកយើងក៏អត់បានធ្វើការខូចខាតទៅលើទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនដែរយ៉ាងណាមិញពួកគេក៏ចង់ឃើញភាគីពាក់ព័ន្ធលើកយកបញ្ហាអស់បន្លាយជាង5ឆ្នាំនេះទៅពិភាក្សាជាងនេះទៅទៀតពួកគេក៏សង្ឃឹមផងដែរថាការបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខនេះនឹងជាពន្លឺនៃក្តីសង្ឃឹមរបស់ពួកគេហើយសង្ឃឹមថានឹងមានការជជែកវែកញែករកដំណោះស្រាយសម្រាប់ពួកគេដែលជាពលរដ្ឋម្ចាស់សញ្ញាឆ្នោតផងនោះតំណាងរាស្ត្រដែលមានឈ្មោះថាជាតំណាងរាស្ត្រហ្នឹងពួកយើងជាកោតករពួកយើងជាកម្មករនេះក៏ពួកយើងជាប្រជារាស្ត្រដែលរស់នៅក្នុងប្រទេសកម្ពុជាផងដែរត្រូវតែគោរពច្បាប់ប្រទេសកម្ពុជាហើយត្រូវឲ្យតកែដែលរកស៊ីប្រដាក់ទុននៅក្នុងស្រុកខ្មែរនេះឲ្យគាត់គោរពច្បាប់ប្រទេសកម្ពុជាផងហើយយើងសង្ឃឹមថាតំណាងរាស្ត្រនីមួយៗគ្រប់គណៈបកទាំងអស់នឹងមិនទុកកោតករណាកាវើចោលដោយអយុត្តិធម៌ចឹងទៀតទេវិវាទការងារនៅក្រុមហ៊ុន Nagawal បានផ្ទុះឡើងតាំងពីចុងឆ្នាំ2021បន្ទាប់ពីក្រុមហ៊ុនបញ្ឈប់បុគ្គលិករាប់រយនាក់ដែលសហជីពអះអាងថាមានការរើសអើងលើថ្នាក់ដឹកនាំនិងសមាជិកសហជីពក្រោយមកបុគ្គលិកដែលរងផលប៉ះពាល់បានរៀបចំកុតកោទាមទារឲ្យមានការដោះស្រាយវិវាទការងារនិងឲ្យក្រុមហ៊ុនទទួលយកបុគ្គលិកមួយចំនួនចូលធ្វើការវិញទោះបីជាមានការពិភាក្សាជាច្រើនលើករវាងភាគីពាក់ព័ន្ធក៏ដោយក៏វិវាទនេះនៅតែមិនទាន់មានដំណោះស្រាយបញ្ចប់នៅឡើយ